ើបាត់ទៅពេបតាមក្រោយអឺអត់លើនេះយកមកយកដែរដូចនិយាយគ្នាហើយមកស្រឡាញ់មករឿងចូលអាចូលវ៉ៃចូលអូយកៀងលហើយដាក់ដាក់ទៅដងមួយអាមួយយំអឺសេដៃអញ្ចឹងបងអាយយយយយអាយយយយយយហៅហៅអូបាយបាយបាយអូអត់ទៅអូ